ថ្ងៃនេះមក Marché Noël នៅ Tuileries Garden កន្លែងទី1ហើយនៅមានកន្លែងច្រើនទៀតដែលត្រូវទៅបន្ទាប់និយាយទៅចិត្ត Noël គឺសម្បូរកន្លែងដើរលេងមែនទែនហើយក៏សម្បូរកន្លែងថតដែរបងអូនដែលមានគម្រោងដើរលេងអាចមកដើរពីឥឡូវទៅបានមកបានទាំង Noël ហើយនិងឆ្លងឆ្នាំគឺអត់ខកបំណងហ្មងសម្រាប់ខ្ញុំ Marché Noël ហ្នឹងគឺប្លែកភ្នែកមែនទែនទាំងការតុបតែងនិងការញ៉ាំការផឹកអីគឺប្លែកដោយសារតាំងពីចូលខែ11មកគឺត្រជាក់មែនទែនពេលខ្លះក៏មួយហើយបើពេលយប់វិញមាន0ក៏មានមានដក1ក៏មានដែរនិយាយរឿងចាប់ផ្ដើមចូលខែត្រជាក់អញ្ចឹងគេដូរជាការញ៉ាំត្រជាក់មកញ៉ាំក្តៅសូម្បីតែស្រាក៏គេញ៉ាំប្រភេទក្តៅដែរស្រាត្រពាំងបាយជូរក្តៅហើយនឹងឆូក្ូឡេតឬក៏និយាយរួមទឹកប៉មទឹកអីគឺគេដូរមកប្រភេទក្តៅទាំងអស់ហើយនៅនេះគឺអត់ចោលទេសាច់ក្រកឈីនំប៉័ងឆូក្ូឡេតគឺតូបណាក៏មានដែរហើយស្ករគ្រាប់គេនិយាយរួមគួរចង់ញ៉ាំទាំងអស់ហើយសម្រាប់របស់ញ៉ាំវិញប្លែកៗហើយតំណងទៀតគ្រាន់ថាតម្លៃក៏គួរសមដែរមែនគួរសមនិយាយទៅថ្លៃហ្មងស្រុកនេះញ៉ាំអីថ្លៃថ្លៃតែយូរយូរយើងញ៉ាំម្ដងដើម្បីដូររសជាតិហើយចង់ដឹងថាម្ហូបគេរសជាតិមិនចឹងហើយនេះល្បែងគេជីលេងនេះក៏សប្បាយដែរមើលទៅក៏សប្បាយដែរប៉ុន្តែកូននៅទូចៗពេកចាំកូនធំតិចចាំហើយកន្លែងដែលខ្ញុំមកនេះគឺចិត្តជាងគេហើយបើសម្រាប់អ្នកនៅប៉ារីនៅ Tuileries Garden ហ្នឹងនៅជិតពីរ៉ាមីតហ្នឹងហ្មងហើយតិចទៀតនឹងទៅកន្លែងមួយទៀតហើយនឹងធ្វើវីដេអូឲ្យបងប្អូនមើលដែរអរគុណដែលបានមើលវីដេអូដល់ចប់bye bye.